តួនាទីរបស់រដ្ឋបាលមូលដ្ឋាននោះមានតួនាទីគេខ្លះតែយើងអត់ដឹងថាក្នុងនាមយើងជាពលរដ្ឋមួយយើងជាម្ចាស់ឆ្នោតមួយសម្លេងហើយយើងអត់ដឹងថាយើងត្រូវទទួលបានអីពីពួកគាត់ហើយពួកគាត់ត្រូវមានតួនាទីអីមកដល់យើងតែពេលខ្លះពលរដ្ឋគាត់អត់ដឹងតួនាទីខ្លួនគាត់ទេគូនិយាយបាទគូជាប់ទេចុះតែពេលគាត់មានបញ្ហាអីរត់ទៅដល់សេវាសាធារណៈទៅដល់ខ្លាចគេញ័រគេដាក់អីអង្គុយមិនហ៊ានអង្គុយឈរអោបដៃញ័រទៅត្រើតអញ្ចឹងតួនាទីសំខាន់របស់អភិបាលកិច្ចមូលដ្ឋានគឺជាគោលការណ៍ស្នងមួយគឺផ្ដល់សេវាសាធារណៈដល់ពលរដ្ឋតែនៅក្នុងនោះយើងមានដូចជាអប់រំដូចជាសុខាភិបាលអនាម័យឬក៏សេវាផ្សេងៗមួយចំនួនទៀតទៅតាមតម្រូវការរបស់ពលរដ្ឋចំណុចមួយទៀតគឺពង្រឹងទៅលើលទ្ធិប្រជាធិបតេយ្យតម្លាភាពរបស់ប្រជាជននៅក្នុងមូលដ្ឋានតាក់ទងជាមួយនឹងការនៃការប្រើប្រាស់ធនធានតម្លាភាពនេះគឺមានន័យថាយើងអត់មានគិតទៅលើរឿងនៃការទេយើងគិតថាគាត់ជាពលរដ្ឋម្នាក់នៅក្នុងមូលដ្ឋានរបស់យើងអ្វីដែលយើងត្រូវការនៅក្នុងសេវាសាធារណៈមូលដ្ឋាននេះគឺស្មើភាពគ្នាតម្លាភាពគ្នាហើយតាក់ទងជាមួយនឹងឧទាហរណ៍ជាក់ស្ដែងមួយចំនួនដែលនៅក្នុងសង្គមរបស់យើងយើងឃើញថាអត្ថប្រយោជន៍តែណាបើសិនជាយើងចូលមកអស់គ្នាទាំងសហគមន៍ទាំងពលរដ្ឋទាំងអាជ្ញាធរមូលដ្ឋាននេះចូលស្មារតីគ្នាយើងទទួលបានអត្ថប្រយោជន៍ទី1នោះគឺបង្កើននៅប្រសិទ្ធភាពសេវាសាធារណៈទី2គឺបង្កើតកិច្ចសហការរវាងពលរដ្ឋមានន័យថារវាងពលរដ្ឋជាមួយនឹងរដ្ឋរដ្ឋហ្នឹងគឺអ្នកណាគឺជាអាជ្ញាធរមូលដ្ឋាននោះហើយដែលគាត់ជួយជំរុញទៅដល់ការអភិវឌ្ឍសហគមន៍របស់យើងយើងមានការបំផុសមានការចូលរួមមានការថែទាំទៅគោលសហគមន៍របស់យើងវាមានភាពល្អប្រសើរមានភាពរីកចម្រើនទៅតាមនឹងដែរ។